រូវទស្សនិកជនជាទីមេត្រីយើងបន្តទស្សនានៅព័ត៌មានពាក់ព័ន្ធទៅនឹងបាត់ល្មើសទន្ទ្រានដីព្រៃលិចទឹកនៅក្នុងខេត្តកំពង់ឆ្នាំងវិញម្ដងព្រះរាជអាញាខេត្តកំពង់ឆ្នាំងបានសម្រេចអនុវត្តច្បាប់ចំពោះជនសង្ស័យចំនួន4នាក់ពាក់ព័ន្ធក្នុងករណីល្មើសឈូសទន្ទ្រានបំផ្លាញព្រៃលិចទឹកក្នុងតំបន់2អស់ចំនួន30,687ម៉ែត្រការ៉េនៅចំណុចមេទឹកប្រាំងចាស់ស្ថិតនៅក្នុងភូមិដូនវៀតឃុំកំពង់ហាវស្រុកកំពង់លេងខេត្តកំពង់ឆ្នាំងក្រោយពេលចុះពិនិត្យទីតាំងប្រព្រឹត្តបទល្មើសរួចឯកឧត្តមឯកសុនរស្មីព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាក្នុងករណីឈូសទន្ទ្រានដីព្រៃលិចទឹកតំបន់2ក្នុងអាងមេទឹកដោយប្រើប្រាស់នៅត្រាក់ទ័រពីសំណាក់ជនសង្ស័យទាំង4នាក់នោះសមត្ថកិច្ចខណ្ឌរដ្ឋបាលជលផលត្រូវសហការជាមួយអាជ្ញាធរភូមិឃុំស្រុកផ្ដោតសំខាន់ទៅលើការងារគ្រប់គ្រងដីព្រៃលិចទឹកនិងព្រៃលិចទឹកក្នុងតំបន់ហាប់ឃាត់ឲ្យបានម៉ត់ចត់បំផុតកុំឲ្យមាននៃការទន្ទ្រានបន្តទៀតឯកឧត្តមបានឲ្យអាជ្ញាធរភូមិឃុំស្រុកកំណត់មុខសញ្ញាជនសង្ស័យដែលបានលួចឈូសដីព្រៃលិចទឹកនិងបំផ្លាញព្រៃលិចទឹកក្នុងតំបន់មេទឹកអស់ចំនួន30,687ម៉ែត្រការ៉េនេះដើម្បីចាត់ការតាមផ្លូវច្បាប់អាជ្ញាធរមូលដ្ឋានដែលកើតមានបទល្មើសឈូសទន្ទ្រានបំផ្លាញព្រៃលិចទឹកក្នុងអាងមេទឹកនោះត្រូវពិនិត្យតាមដានជាប្រចាំនិងទប់ស្កាត់លើទីតាំងឈូសឆាយនេះកុំឲ្យមានការចូលកាន់កាប់ដុតបំផ្លាញនិងចូលឈូសពង្រាបដីនេះបន្ថែមទៀតចំណែកសមត្ថកិច្ចរដ្ឋបាលជលផលត្រូវកសាងសំណុំរឿងបញ្ជូនជនសង្ស័យទាំង4នាក់នោះមកអាយកាសាលាដំបងខេត្តឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានសូមបញ្ជាក់ថាកាលពីដើមខែមេសាឆ្នាំ2024នៅក្នុងខេត្តកំពង់ឆ្នាំងអង្គភាពប្រជាអង្គភាពពុករលួយរួមនឹងឯកឧត្តមព្រះរាជអាជ្ញាខេត្តកំពង់ឆ្នាំងបានចំណាត់ការលើករណីឈូសទន្ទ្រានដីព្រៃលិចទឹកក្នុងស្រុកកំពង់លេងដែលបានចាប់ជនល្មើសចំនួន3នាក់ដាក់ពន្ធនាគារក្នុងករណីជនសង្ស័យ4នាក់រស់នៅក្នុងភូមិដូនវៀតឃុំកំពង់ហាវស្រុកកំពង់លេងខេត្តកំពង់ឆ្នាំងដែលបានឈូសបំផ្លាញព្រៃលិចទឹកក្នុងអាងមេទឹកតំបន់2យកដីនេះបានធ្វើសកម្មភាពយ៉ាងកុខ្លឿនដោយមិនខ្លាចច្បាប់និងបានប្រឆាំងទៅនឹងប្រសាសន៍របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលសម្ដេចទើបមានប្រសាសន៍ថ្មីៗកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2024ក្នុងទិវាមច្ឆាជាតិនៅក្នុងខេត្តកំពង់ចាមតេតងទៅនឹងការថែរក្សាព្រៃលិចទឹក